អូខេអូខេសួស្តីអ្នកៗទាំងអស់គ្នាខ្ញុំបាទហ្វូជីមីថ្ងៃនេះ admin នឹងមកនិយាយរឿងថ្មីមួយដែល admin ទន្ទឹងរង់ចាំអស់ជាយូរ long ណាស់មកហើយដែលរឿងនោះដែរមានចំណងជើងថា Solo Leveling សាច់រឿងនោះដែរគឺថាល្អមើលខ្លាំងមែនតើ admin ទន្យាថាអ្នកៗទាំងអស់គ្នានឹងតែចូលចិត្តទៀតហើយជាពិសេសសាច់រឿងនោះដែរគឺវាល្បីតាំងពីមិនទាន់ចਿੰងរឿង anime មកហ្មេះហោះដល់ទៅសាច់រឿងនោះដែរគឺនិយាយអំពីក្មេងប្រុសម្នាក់ដែលគាត់នឹងគឺអន់ខ្លាំងមែនតើប៉ុន្តែគាត់ក៏បានចេះឈ្មោះធ្វើជាអ្នកប្រមាញ់បេសាចដើម្បីខិតខំស្វែងរកលុយពិសាជំន រុយចហើយនៅថ្ងៃមួយនៅពេលដែលគាត់ជួបអពត្តហេតុមួយនៅក្នុងច្រកទ្វារបិសាយដែលគាត់ចូលទៅបងក្រាបបិសាយនឹងជីវិតរបស់គាត់ក៏ចាប់ផ្ដើមផ្លាស់ប្ដូរទាំងស្រុងតែម្ដងចតតាំងពីពេលនោះថ្ងៃអ្នកនរនរគ្នាចង់ដឹងថាសាច់រឿងថ្មីរបស់យើងវាល្អមើលដល់កម្រិតណាអញ្ចឹងមុននឹងចូលទៅកាន់សាច់រឿងរបស់យើងសូមអ្នកនរនរគ្នាជួយចុច subscribe អត់មានម្នាក់មួយសិនទៅបើរុយរលហើយតោះយើងចូលទៅកាន់សាច់រឿងរបស់យើងតែម្ដង ចាប់ផ្ដើមលើដំបងឡើយរូបភាពក៏បានឲ្យយើងឃើញពីតទធភាពការពី៣ឆ្នាំមុននៅលើកោះមួយនៅកន្លែងហ្នឹងយើងឃើញថាមានការវិវハាយ៉ាងខ្លាំងពីពួក៣សាច់កងទ័ពជើងទឹកដែលនៅក្បែរកន្លែងហ្នឹងក៏បានពិភាក្សាគ្នាថាតើពួកគេគួរតែទៅជួយឬក៏អត់ក៏ប៉ុន្តែមេតៈហ៊ាននៅកន្លែងហ្នឹងក៏បាននិយាយថាអពវត្តធម្មតាធម្មតាគឺมันអាចធ្វើអ្វី៣សាច់ទាំងអស់ក្នុងបាននោះទេអញ្ចឹងហើយពួកគេមានតែបណ្ដោយឲ្យអ្នកប្រមាញ់៣សាច់ដែលនៅកន្លែងហ្នឹងគឺជាអ្នកຈັດការរឿងនេះទៅចុះ ចំណាយឯនៅលើកោះនឹងដែរយើងឃើញថាគឺមានពួក hunter មកក្រុមកំពុងតែប្រយុទ្ធគ្នាជាមួយនឹងបីសាច់សម្ោចនៅពេលហ្នឹងពួក hunter ទាំងអស់ហ្នឹងมันអាចយកឈ្នះបីសាច់ទាំងអស់ហ្នឹងបាននោះទេព្រោះថាពួកគេគឺជាក្រុម hunter ដែលមានកម្រិតទៀតហើយបីសាច់សម្ោចទាំងអស់ហ្នឹងគឺជាពួកបីសាច់ដែលមានកម្រិតខ្ពស់បីនឹងត្រូវបីសាច់សម្ោចទាំងអស់ហ្នឹងសម្រាប់ពួកគេអស់បាត់ទៅហើយព្រលឹមនោះក្រុម hunter ដែលមាន level ខ្ពស់ក៏បានមកជួយពួកគេទាន់រួចហើយ hunter ដែលមាន level ខ្ពស់ម្នាក់ឈ្មោះថា Bion ហ្នឹងក៏បានប្រើវេទមន្តរបស់គាត់ជាបាលអ្នកដែលមានរបួសនៅកลายនឹងថែមទៀត នៅពេលដែលកំពុងតែជាបារម្ភរបស់អយគេនឹងភ្លាមនោះអ្វីសាយសម័យនោះក៏បានវីឆ្មោកប៊ីយ៉ងថែមទៀតក៏ប៉ុន្តែអ៊ីនសុដែលជាគ្នារបស់គាត់នឹងក៏បានមកជួយគាត់តរួយហើយអ៊ីនសុក៏បានប្រាប់ឲ្យយុនហូដែលមកជាមួយគ្នាដែរនឹងឲ្យជួយមកប្រយុទ្ធជាមួយនឹងគាត់ យើងឃើញថាសមត្ថភាពរបស់អ្នកទាំង3ដែលមកក្រោយនឹងគឺខ្លាំងខ្លាំងមែនតេនពួក Hunter ដែលកំពុងតែត្រូវរបស់នៅកន្លែងហ្នឹងក៏បានសរសើរពីសមត្ថភាពរបស់អ្នកទាំង3ផងដែរដោយពួកគេបានឲ្យយើងដឹងថាអ្នកទាំង3ហ្នឹងគឺជា Hunter ដែលមានកម្រិត S-rank រួចហើយយុនហូជាមួយនឹងអ៊ីនស៊ូក៏បានប្រាប់ឲ្យប៊ីយ៉ងនៅលើមើលអ្នកជំនឿនឹងហ្នឹងទៅចាំពួកគេទាំងពីរទៅប្រយុទ្ធជាមួយនឹង340ទាំងអស់ទាំងអស់ហ្នឹងបន្តកម្លងពេលដែលប្រយុទ្ធគ្នាហ្នឹងយើងឃើញថាធម្មពលរបស់អ៊ីនស៊ូគឺជាធម្មពលវេទមន្តរន្ទះ ចំណាយអែធមពលរបស់យុនហូវិញគឺជាធមពលវេទមន្តកំព្លាំងចំពោះតិចនិកក្នុងការប្រយុទ្ធរបស់អ្នកទាំងពីរយើងឃើញថាពួកគេខ្លាំងម្យ៉ាងម្នាក់ដល់យុនហូគឺខ្លាំងតិចនិកខាងវាយចិតចិត ចំណែកអាយអ៊ីនសុវិញគឺខាងខាងប្រើវេទមន្តវាយឆ្ងាយឆ្ងាយយើងក៏លើកមើល tataphiap នៅក្នុងទីក្រុងនេះវិញយើងឃើញថាវាមិនខុសប្លែកអីពីលើកោះនឹងប្រមាណនោះទេដោយឥឡូវនេះពួកបេសាចសម័យទាំងអស់ហ្នឹងបានលើកតបចូលមកដល់ក្នុងទីក្រុងហើយនៅពេលហ្នឹងយើងឃើញថាគឺមានក្រុម Hunter មួយក្រុមទៀតកំពុងតែត្រៀមខ្លួនប្រយុទ្ធជាមួយនឹងបេសាចសម័យទាំងអស់ហ្នឹងដូចគ្នាហើយមេដឹកនាំក្រុម Hunter ទាំងអស់ហ្នឹងគឺមានឈ្មោះថា Mr. Choi តែពេលដែលបានឃើញវងសមកយជច្រានដល់សម្ដៅមួយรอบពួកគេបែបនេះ Mr. Choi <laughs> ក៏បានប្រៅវេទមົນភ្លើងរបស់គាត់ដុត៣សាច់សមកយទាំងអស់ហ្នឹងងាប់អស់មួយចំនួនធំចំណែកឯ៣សាច់សមកយដែលនៅសេសសល់ប្រហែលទៀត Mr. Choi ក៏បានទុកឲ្យ Hunter ដីទៀតជាអ្នកຈັດការបន្ទាប់ពីហ្នឹងសាច់រឿងក៏បានឲ្យយើងដឹងពីមូលហេតុដែលមានមនុស្សចេះប្រៅវេទមົນនៅលើផែនដីមួយនេះក៏ដូចជាមាន៣សាច់តែងតែចូលមកអុកឡុកនៅក្នុងផែនដីមួយនេះផងដែរអស់រយៈ២ជាង១០ឆ្នាំកន្លងមកនេះ គឺមានផតថលជាច្រើនដែលអាចផ្សារភ្ជាប់ដំណាក់តម្ដងរវាងឋានមនុស្សឋានពិសិដ្ឋនិងឋានទេវតាបានកើតមានឡើងនៅលើភពផែនដីដោយហេតុនេះវាបណ្ដាលឲ្យមានបិសាចជាច្រើនអាចចេញពីក្នុងផតថលទាំងអស់នោះបើសិនជាពួកវាដល់ពេលកំណត់ចំពោះអาวុធធម្មតារបស់មនុស្សយើងគឺมันអាចកម្ចាត់បិសាចទាំងនោះបាននោះទេ ដែល লাই គឺមានតែមនុស្សមួយចំនួនប៉ុណ្ណោះដែលអាចស្រូបយកចំហាយមាណវិទ្យាមុនជិងពីក្នុងផតថននឹងទៅពួកគេអាចកម្ចាត់បិសាចទាំងអស់នឹងបានហើយពួកទាំងអស់នឹងហើយគឺជាមនុស្សដែលមានសមត្ថភាពពិសេសដែលត្រូវបានគេហៅថាជា Hunter ចំណែកអាចច្រកទ្វារឬក៏ផតថនដែលបានកើតមាននៅលើផែនដីរបស់យើងវិញគឺត្រូវបានគេហៅថាជាដួងជងដោយផ្អែកទៅលើធម្មពលវិទ្យាដែល Hunter ទាំងអស់មានគេបានបែងចែកកម្រិត Hunter ទាំងអស់ទៅជា6កម្រិត ព <Rapply> you know so, um, ីកម្រិត S-rank ដែលជាក្រុម Hunter ដែលคล้ายជាងគេនឹងទៅដល់ A-rank, B-rank, C-rank, D-rank, E-rank ដែលជាក្រុម Hunter ដែលមានកម្រិតខ្សោយជាងគេហើយក្រុម Hunter ណាដែលបានអវែកធមពលរបស់គេហើយនោះគេនឹងមិនអាចឡើង Rank បាននោះឡើយបើទោះបីជាគេខិតខំប្រឹងប្រែងយ៉ាងណាក៏ដោយទាំងអស់នេះហើយគឺជារឿងរសខ្លះខ្លះដើម្បីឲ្យយើងយល់ដឹងអំពីដំណើរឆែករឿងរបស់យើងទាំងមូលក្នុង3ឆ្នាំក្រោយមកកាត់បដលពេលបច្ចុប្បន្នរបស់យើងវិញ នៅទីតាំងមួយនោះយើងឃើញថាមានដងចងមួយដែលក្រុម Hunter ចិត្តចូលទៅប رق ប្របិសាចនៅក្នុងហ្នឹងហើយកំឡុងពេលរងចាំហ្នឹងយើក៏បានឃើញមាន Hunter ម្នាក់ដែលគេហ្នឹងមានឈ្មោះថា Kim គាត់កំពុងតែឈរញ៉ាំកាហ្វេលេងដើម្បីចាំគ្នាចូលទៅក្នុងហ្នឹងអញ្ចឹងណាសម្រាប់បន្តិចគ្នារបស់គាត់ម្នាក់ដែលមានឈ្មោះថា Pro Park ហ្នឹងក៏បានមកដល់ អ្នកទាំងពីរក៏បាននិយាយរាក់ទាក់គ្នាបន្តិចបន្តួចពិពណ៌នាប្រូគីមហើយប្រូផាកនឹងខានឃើញគ្នាយូរវិញរួចហើយប្រូគីមក៏ស្មានតាប្រូផាកនឹងឈប់ធ្វើ hunter ហើយតាពិពណ៌នាបាត់មុខបាត់មាត់យូរប្រូគីមសប្បាយចិត្តខ្លាំងមែនទែនពិពណ៌នាបានធ្វើការជាមួយនឹងប្រូផាកម្ដងទៀតហើយថាបើមិនបើជាបូកេបំពេញបេសកកម្មចូលទៅក្នុងដួងជួងលើនឹងជោគជ័យនោះពួកគេនឹងបានលុយជាច្រើនມັນបានប្រហែលទូឯកផោនរបស់យើងក៏បានមកដល់ហើយនេះដែលគាត់មានឈ្មោះថាសងជីនវូ ពេលឃើញវត្តមានរបស់ជីនវូមកដល់អញ្ចឹងគ្រប់គ្នាចាប់ដ ாம் រាក់តាក់គាត់ខ្លាំងមែនតទៅពេលអញ្ចឹងអពភ័កក៏ចាប់ដ ாம் ឆ្ងល់ថាជីនវូនឹងគឺជាណាគេមិនក៏ល្បីម៉េះតើគាត់នឹងខ្លាំងមែនតែចម្លើយដែលប្រូផាកទទួលបានពីប្រូគីនមកវិញហ្នឹងគឺវាផ្ទុយសាឡា បានដោយប្រគីមបានប្រាប់ថាជីនវូនឹងបានចូលរួមក្រុមរបស់ពួកគេចតតាំងពីប្រូផាកនឹងនៅមើប្រពន្ធសម្រាប់កូននៅដើះហ៎ជាពិសេសនឹងជីនវូគ្មានខ្លាំងគ្មានស្អីនោះទេនិយាយទៅគេគ្រប់គ្នាបានដាក់លះហាសនាមឲ្យជីនវូថាគឺជាក្មេងដែលធ្វើ Hunter On ជាងគេបំផុតសម្បីតែនៅពេលដែលជីនវូចូលទៅក្នុងដងជងដែលមាន Range E ដែរនឹងជីនវូគឺតែតតែត្រូវល្បីហើយដេកប៉ែតរហូតហើយកំសួរថាហេតុអីបានយកមនុស្សអនខ្លាំងចឹងយកមកចូលរួមក្នុងក្រុម មូលហេតុនឹងគឺពួកគេគ្រាន់តែឲ្យជីនវូនឹងស្វីយាវ័នរបស់លវឲ្យគេដើរតាមពីក្រោយត្រុកត្រុកតែប៉ុណ្ណោះអញ្ចឹងហើយ Hunter ដតីដតីទៀតក៏វាមានលក្ខណៈងាយស្រួលផងដែរសម្រាប់ជីនវូក៏បានលឺពាកសំដីដែរពីអ្នកនឹងកំពុងតែនិយាយដើមគាត់ទាំងអស់ហ្នឹងក៏ប៉ុន្តែជីនវូនៅតែរីករាយទទួលយកវាព្រោះថាគាត់គឺជា Hunter ដែលអនជាងគេពិតមែនអញ្ចឹងហើយក៏អត់មានពីអីប្រកែកជាមួយគេនោះទេ ពេលកំពុងតែដើរបដាកាត់បដាហ្នឹងភ្លៀមនោះទូត្រីរបស់យើងក៏បានបង្ហាញខ្លួនដែលនាងមានឈ្មោះថាចូវហេនាងក៏បានសួរនាំទៅកាន់ជីនវូថាមុខនឹងកើតអីមិនបានបិទសត្តបងអញ្ចឹងរួចហើយជីនវូក៏បានប្រតិកម្មចូវហេថាលบวนហ្នឹងគឺគាត់ត្រូវមុននេះមុនពេលតែគាត់មកដល់កន្លែងហ្នឹងគឺគាត់បានចេញទៅធ្វើបេសកកម្មនៅក្រុមមួយផ្សេងទៀត ហើយក្រុម hunter ដែលគាត់ធ្វើការជាមួយមុននឹងគឺសត្វជាពួក hunter ខ្លាំងខ្លាំងអញ្ចឹងហើយពួក hunter ទាំងអស់នឹងអាចត្រូវការ hunter ដែលចេះប្រើវេទមន្តព្យាបាលនោះទេដូចនេះទៅធ្វើឲ្យគាត់សាររបួសមកដល់លើនឹង ពេលលឺអញ្ចឹងចូវហេមានការប្រយោជន៍ប្រដំជាមួយនឹងជីនវូជាខ្លាំងនោះហើយនាងក៏ចង់ប្រើវេទមន្តរបស់នាងព្យាបាលជីនវូក៏ប៉ុន្តែជីនវូអត់យល់ព្រមនោះទេព្រោះថាវាមិនចាំបាច់ឡើយសម្រាប់គាត់ລະបស់តិចតួអ៊ីចឹងដល់ជីនវូគឺចង់ឲ្យចូវហេនឹងសន្សំមាណណារបស់នាងຕົកដើម្បីព្យាបាល Hunter ដែលខ្លាំងខ្លាំងជាងគាត់ទៅវាមានប្រយោជន៍ជាង ក្រោយពីនិយាយរួចក៏ទៅពួកគេចូលទៅក្នុងដងជងនឹងលមមមុននឹងចូលទៅខាងក្នុងដងជងមួយនេះយើងឃើញថាមេបារម្ភម្នាក់បានណែនាំខ្លួនរបស់គាត់ទៅកាន់ Hunter ដតៃទៀតដែលគាត់គឺជាមេក្រុមដឹកនាំអ្នកទាំងអស់គ្នាចូលទៅក្នុងដងជងមួយនេះហើយគាត់មានឈ្មោះថាសុងឈីយូលក្រោយពីនិយាយណែនាំខ្លួនក៏ដូចជារយៈជាមួយនឹងកូនក្រុមរបស់ខ្លួនហើយឈីយូលក៏បាននាំកូនក្រុមរបស់គាត់ទាំងអស់ចូលទៅក្នុងដងជងមួយនេះ បន្ទាប់ពីគ្រប់គ្នាចូលទៅខាងក្នុងមុនអស់ហើយជីនវូក៏បានទៀងគូនកបិទ្ធវេទមន្តរបស់គាត់ដែលទុកការពីខ្លួននឹងចេញមកមើលហើយគូនកបិទ្ធនឹងដែរគឺវាមានម្លាយថោកខ្លាំងមែនទែនពីព្រោះថាជីនវូអត់មានលុយពេញរបស់ល្អៗប្រាដូចគេក៏ប៉ុន្តែគាត់ក៏បានតាំងចិត្តយ៉ាងមុតមមជាមួយនឹងគូនកបិទ្ធដ៏អនរបស់គាត់នឹងថាគាត់នឹងបំពេញបេសកកម្មនេះឲបានល្អក្រោយពីនិយាយរួចគាត់ក៏បានចូលទៅខាងក្នុងតាមពីក្រោយគ្នារបស់គាត់ កាត់មកមើលខាងអង្គភាពសមាគម Hunter របស់យើងវិញក្រៅពីលោកអធិធានដែលគ្រប់គ្រងនៅកន្លែងហ្នឹងបានចូលរួមការប្រជុំជាមួយនឹងថ្នាក់លើហើយគឺគាត់ទទួលបានព័ត៌មានចេញពីថ្នាក់លើទាំងអស់ហ្នឹងដោយតរដងអញ្ចឹងដោយពួកគេចង់ឲ្យសមាគម Hunter ហ្នឹងប្រមូលរបស់របរទាំងឡាយចេញពីដងជួងហ្នឹងយកទៅលុបបន្តឲ្យបានច្រើនតាមតើអាចធ្វើបាន ជាពិសេសគឺប្រមោលคริสตัลដែលមានរចនាប័ទ្មបែបនេះដែលគេបានហៅវាថាគឺជាត្បូងវេទមົນហើយត្បូងប្រភេទអញ្ចឹងៗដែរគឺលក់បានល وي ច្រើនមែនតេនកាត់មកមើលជីនវូរបស់យើងវិញឥឡូវនេះគាត់បានត្បូងនឹងមកគ្របតូចឲ្យដោយសារត្បូងហ្នឹងគាត់បានសំឡាប់កូនបិសាចតូចមកក្បាលកម្ពុងតែសុខចិត្តជាមួយនឹងត្បូងមួយហ្នឹងព្រាមនោះក៏ស្រាប់តែមានបិសាចមកក្បាលទៀតមកវាបហាគាត់រួចហើយបិសាចហ្នឹងក៏បានដេញវាយជីនវូក៏បន្តែគាត់ក៏បានកិច្ផត់ឆ្លៀតឱកាសល្អជីនវូ ក៏ប៉ុន្តែយើងក៏បានឃើញថាកូនកបិតនឹងក៏បានបាក់ខ្ទេចទាំងអស់តែម្ដងគឺចាក់បិសាយនឹងអត់ចូលនោះទេបិសាយនោះក៏បានចាក់ជីនវូមកកបិតវិញចំពោះដែលធ្វើឲ្យគាត់នឹងរងរបួសធ្ងន់តែម្ដងពេលឃើញចឹងប្រផាក៏បានមកជួយជីនវូដែលគាត់បានហក់ទៅកាប់ឲ្យបិសាយមកកបានឹងភ្លាមភ្លាមឲ្យវាងាប់បាត់ទៅរួចហើយយើងឃើញថាជីនវូគឺហូឈាមច្រើនខ្លាំងតែម្ដងដោយហេតុនេះប្រផាក៏បានឲ្យទៅហេនៅព្យាបាលរបួសរបស់ជីនវូនៅនឹងតែចាំណាគាត់វិញ ត្រោតពេជាមួយគ្នានឹងដែរនៅកលែងអង្គភាព Hunter របស់យើងវិញលោកប្រធានដែលគ្រប់គ្រងនៅកលែងហ្នឹងក៏បានបញ្ចូលឲ្យយើងដឹងទៀតថាហេតុអីបានជា ចម្ពោះមូលហេតុនឹងគឺដោយសារតែត្បូងវេទមន្តនឹងអាចយកមកច្នៃទៅជាអាវុធផ្សេងផ្សេងបានជាពិសេសធម្មពលដែលនៅក្នុងត្បូងទាំងអស់នឹងគឺវាមានធម្មពលខ្លាំងជាងធម្មពលនុយក្លេអែរទៅទៀតអញ្ចឹងហើយពួកថ្នាក់ដឹកនាំនៅក្នុងប្រទេសកូរ៉េនឹងចង់យកត្បូងទាំងអស់នឹងកែច្នៃទៅជារបបប្រាប្រាស់ក៏ដូចជាផលប្រយោជន៍ចិញ្ចင်းសម្រាប់ប្រទេសជារបស់ពួកគេមនុស្សយុប៉ុន្មានយើងក៏បានឃើញថាគ្នាគ្នារបស់ជីនវូនឹងគឺអាចសម្លាប់មេនៅក្នុងដួងជងនឹងបានសម្រេចចំណាយអាចចូលហេវិញនឹងក៏បានប្រាវត្តមន្តរបស់នាង បន្ទាប់ពីនោះរឿងដែលធ្វើឲ្យគ្រប់គ្នាហោចចិត្តនៅក្នុងដងជងមួយហ្នឹងគឺថាក្រោយពីពួកគេសម្លាប់មេបិសាចនៅក្នុងដងជងហ្នឹងបានហើយពួកគេទទួលបានអាត្បូងវេទមន្តចេញពីបិសាចអស់ហ្នឹងគឺអាប្រភេទត្បូងអន់អន់ខ្លាំងមែនតើអញ្ចឹងហើយពួកគេលុយអាចបានថ្លៃនោះទេ ជាពិសេសក្រោយពីពួកគេសម្លាប់មេធំនៅក្នុងដងជងនឹងហើយដងជងនឹងគឺអត់បិទទៅវិញតរតែសោះព្រោះថាជាទូទៅនៅពេលដែលសម្លាប់មេធំនៅក្នុងដងជងនោះដងជងនោះនឹងត្រូវបិទដោយខ្លួនឯងកំពុងតែនិយាយគ្នាសូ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 នោះព្រមនោះប្រមអ្នកក៏បានរកឃើញរូងមួយទៀតនៅក្នុងដងជងមួយនោះពេលឃើញដូចនេះប្រធានក្រុមឈីយូរបស់យើងក៏បានស្មានដល់ថាវាគឺជា១០បาะដងជងដោយ១០បาะដងជងនោះដែរគឺវាអាចមានមេបិសាចផ្សេងទៀតមិនមែនមានតែមេបិសាចមួយទេនៅក្នុងនោះ ពេលលឺអញ្ចឹងប្រូគីមជាមួយនឹងប្រូផាក់នឹងក៏បានកត់ថាវាប្រហែលជាឱកាសល្អហើយសម្រាប់ពួកគេដើម្បីសំឡាប់បេសាយផ្សេងផ្សេងទៀតយកត្បូងថ្លៃថ្លៃយកទៅលក់ពោលថាមុននឹងពួកគេបានត្បូងថោកថោកទាំងអីហ្នឹងបន្តមកមេក្រមឈីយូរបស់យើងក៏បានប្រកាសប្រាប់អ្នកនរគ្នាថា បើតាមគាត់ដឹងបើសិនជាមានករណីចំណลายចឹងកើតឡើងពួកគេក៏តែរៀបការទៅសមាគម Hunter ដើម្បីឲ្យពួកគេដឹងពីរឿងនេះប៉ុន្តែបើតាមសង្ស័យរបស់ប្រូគីមជាមួយនងប្រផាតស្ដាប់មើលទៅវាក៏ឡໍមួយយ៉ាងដែរពីព្រោះថាវាមានប្រយោជន៍សម្រាប់ពួកគេដូចនេះលោកមីក្រមឈីយូលក៏បានធ្វើការបោះឆ្នោតថាតើពួកគេគួរតែតាមទៅវិញឬក៏បន្តដំណើរចូលទៅខាងក្នុងនឹងទៀត ក្រាបធ្វើការស្តងមតិអ្នកទាំងអស់គ្នាហើយយើងឃើញថាមានអ្នកខ្លះចង់ចូលទៅទៀតមានអ្នកខ្លះចង់ត្រឡប់ទៅវិញចំណែកឯចូលហេវិញនាងគឺមិនចង់ចូលទៅក្នុងនឹងទៀតនោះទេគឺនាងចង់ត្រឡប់ទៅផ្ទះដោយហេតុនេះសំឡេង vote របស់ពួកគេគឺ6 6ស្មើគ្នា ដែល like ការសម្ដែងចិត្តចុងក្រោយនឹងគឺធ្លាក់ទៅលើជីនវូអញ្ចឹងជីនវូគឺជាអ្នកសម្ដែងចិត្តវាសនាចុងក្រោយរបស់ពួកគេហើយថាតើតាពួកគេគួរតែចូលទៅទៀតឬក៏ត្រូវតែផ្ទះវិញបន្តមកជីនវូក៏បានសុំពេលគាត់បន្តិចដល់គាត់បានគាត់ថាគាត់យល់យ៉ាងច្បាស់ថាដងជងមួយនេះគឺវាមានគ្រោះថ្នាក់គាត់រសើតែដងជងនេះគឺជាដងជងដែលមានរ៉េង D ចំណាយឲ្យគាត់វិញគឺត្រង់តែជា Hunter ដែលអនគេបំផុតនៅក្នុងរ៉េង E តែប៉ុណ្ណោះ ក៏ប៉ុន្តែតាមរយៈការបတ်ខ្លួនរបរពុករបស់គាត់ដូចនេះគឺនៅសល់តែគាត់ទេដែលអាចរកចំណោទផ្គប់កងគ្រួសាររបស់គាត់បានជាពិសេសម្ដាយរបស់គាត់គឺកំពុងតែសម្រាប់ជាបាននៅឯមន្ទីរប៉ែថែមទៀតហើយថ្លៃឆ្នាំហ្នឹងគឺវាថ្លៃខ្លាំងមែនតែនចំណាយ iPhone ស្អីរបស់គាត់វិញគឺត្រូវការលុយបន្តការសិក្សានៅឯមហាវិទ្យាល័យដូចនេះលុយគឺវាមានសារៈសំខាន់មែនតែនសម្រាប់គាត់អញ្ចឹងជីនវូក៏បានសម្រេចចិត្តធ្វើដំណើរបន្តចូលទៅក្នុងរូងមួយហ្នឹងកាត់តំណមួយថ្ងៃពីសមាគម Hunter របស់យើងវិញ យើងឃើញថាមាន hunter ទៅម្ចោថ្មី២នាក់ដោយម្នាក់ប្រុសនឹងគឺកំពុងតែចូលទៅテストធម្មពលរបស់គេតាមរយៈម៉ាស៊ីន Wohmana ចំណែកឯម្នាក់ស្រីយើងឃើញនេះវិញគឺកំពុងតែអង្គុយក្នុងចាំ Wohmantop រួចហើយអ្នកធ្វើការនៅកន្លែងនោះក៏បានរីកាប្រាប់រឿងនេះដល់កាន់ Mr. Choi ឲ្យបានដឹងហើយយើងក៏បានដឹងថា Mr. Choi នឹងក៏ជាអ្នកធ្វើការនៅក្នុងសមាគម Hunter នឹងផងដែរ Mr. Choi ក៏បានគេក្នុងចិត្តថាតាមពីគាត់ធ្វើការផ្នែកខាងរើស Hunter នឹងមក គាត់ក៏ដ ਾਇ เคยមាននារីម្នាក់ដែលមានសមត្ថភាពខ្លាំងប្លែកដូចជា hunter ស្រីម្នាក់ដែលមានឈ្មោះថាឆាហ៊ីអ៊ីននោះទេ ទាំងតាមគ្លីននេះដែរយើងក៏បានឃើញចៅពីរអ្នកបានឆក់កាបូបមនុស្សស្រីម្នាក់នៅតាមផ្លូវនៅពេលដែលពួកវាកំពុងតែជិះរថយន្តកိတ်ខ្លួននឹងយើងក៏បានឃើញថាមានមនុស្សស្រីម្នាក់ឆោពីងពីមុខផ្លូវវាតែម្ដងដោយនារីម្នាក់ហ្នឹងគឺជាឆាហេអ៊ីនហ្នឹងឯងរៀបនឹងត្រូវចោលនឹងជីម៉ូតូបុកនាងតទៅហើយភ្លាមនោះនាងក៏បានហត់រឡាត់ខ្លួនយ៉ាងស្អាតឆក់កាបូបចេញពីពួកចោលហ្នឹងវិញរួចហើយពួកវាក៏បានឌុះម៉ូតូទៅណាត់តណៃស្លាប់នៅនឹងហ្នឹងទៅបន្ទាប់មកឆាហេអ៊ីនក គ្របគ្នាបានស្គាល់យ៉ាងច្បាស់ថានាងគឺជាឆាហេអ៊ីនដែលជា hunter ដ៏ខ្លាំងបកាយម្នាក់ស្ថិតនៅក្នុងក្រុម Red As Range មនុស្សម្នាមានការគោរពស្រឡាញ់ឆាហេអ៊ីនខ្លាំងមែនទែនដោយសារតុកនាងដូចជា idol របស់ពួកគេអ៊ីចឹងព្រោះឆាហេអ៊ីនមិនត្រឹមតែខ្លាំងបកាយប៉ុណ្ណោះទេថែមទាំងមានរូបសម្បត្តិស្រស់ស្អាតថែមទៀតចូលមកកាន់ដងចងចងរបស់យើងឥឡូវ ឥឡូវនេះគ្រប់គ្នាកំពុងតែធ្វើដំណើចូលទៅកាន់រ ूम មួយនឹងច្រើទៅច្រើទៅហើយនៅតាមផ្លូវជីនវូក៏បានសម្ទោះចោហេក៏ដោយសារតែការ vote របស់គាត់មួយនឹងធ្វើឲ្យនាងមកដល់ទីនេះដែរហើយគាត់ក៏បានអរគុណចោហេផងដែរក៏ដោយសារតែនាងហ្នឹងគឺជា hunter ម្នាក់ដែលមានវេទមន្តជាបានៅក្នុង range B បើមិនបានចោហេជួយគាត់នោះទេនោះគាត់មិនដឹងថាធ្វើរបួសរហូតដល់ស្លាប់ប្រហែលដល់នោះឡើយដល់អញ្ចឹងទៅចោហេក៏បាននិយាយទៅកាន់ជីនវូថាបើសិនជាគាត់ចង់អរគុណនាងមែនអញ្ចឹងជីនវូគឺគ្រាន់តែបានាងញ៉ាំបាយមួយពេលទៅគឺបានហើយ ហាអាមីទេអាឯងលាហាមរត់ទៅបាយស៊ីខ្លួនឯងគ្មានផងមានលុយណាទៅបាយយើងញ៉ាំបាយយោធ្វើដូចមិនដឹង មិនយូរប៉ុន្មានពួកគេក៏បានធ្វើដំណើរមកដល់បន្ទប់មីបិសាចនៅក្នុងរੂមមួយហ្នឹងតែពេលតែពួកគេបានឃើញមានថ្លងទ្វារក៏ដូចជាមានបន្ទប់អីញេញ៉ៃចឹងពួកគេមានអារម្មណ៍ចម្លែកខ្លាំងមែនទែនព្រោះថាតាំងពីពួកគេធ្វើ hunter មកដល់ឥឡូវពួកគេអត់ដែលឃើញមានចឹងនៅទេក៏ប៉ុន្តែទោះជាយ៉ាងណាប្រូគឹមក៏បាននិយាយថាគាត់មិនអាចតឡប់ទៅវិញដោយដៃទៅទេបាននោះទេដូច្នេះគាត់គឺត្រូវតែចូលទៅខាងក្នុងហ្នឹងគាត់ក៏បានសុំយោបល់ពីមីក្រុងរបស់យើងផងដែរហើយមីក្រុងក៏បានអនុញ្ញាតឲ្យចូលទៅ នៅពេលដែលពួកគេបើកទ្វារចូលទៅខាងក្នុងយើងឃើញថាភ្លើងនៅខាងក្នុងបន្ទប់នោះក៏បានបំភ្លឺឡើងដល់ខ្លួនឯងស្ថានភាពនៅខាងក្នុងបន្ទប់នោះវិញគឺសម្បូរទៅដោយរូបចម្លាក់ធំៗជាច្រើនពេលនោះជីនវូក៏ចាប់អារម្មណ៍ទៅលើរូបចម្លាក់មួយដែលវាមានរូបរាងធំជាងគេបន្ទាប់មកពួកគេក៏បានឃើញរូបចម្លាក់មួយដែលដៃរបស់វាភ្ជាប់ទៅដោយសិលាចារឹកដែលសរសេរអក្សរបុរាណនៅខាងក្នុងនោះរួយហើយលោកមេក្រុងរបស់យើងក៏បានព្យាយាមអានអក្សរទាំងប្រមាណដែលនៅលើនោះចំណែកឯចៅហេវិញនាងក៏បានកត់សម្គាល់ឃើញថារូបចម្លាក់ទាំងអស់នោះដូចជាមានជីវិតចឹង ព្រោះនិមន្តនេះនាងបានឃើញរូបចំលាក់នឹងព្រះកសាយភ្នែកសម្ឡឹងមកនាងនៅពេលដែលលោកប្រធានរបស់យើងអានអសដ៏ទាំងអស់នោះដល់ចំណុចចុងក្រោយដោយពីនៅក្នុងនោះក៏បានសរសេរថាគ្មានអណាមាណិយអាចចាក់ចេញពីទីនេះទាំងមានជីវិតបាននោះទេព្រលឹមនោះខ្លងស្វៀរដែលពួកគេចូលមកនោះក៏បានបាត់ដោយខ្លួនឯងពេលឃើញចឹងគ្រប់គ្នាក៏បានកត់ថាប្រហែលជាពួកគេនឹងត្រូវជាប់តែកហើយនៅពេលនេះ បន្តមកក៏មានសមាជិក Hunter ម្នាក់នៅក្នុងក្រុមរបស់ពួកគេនឹងបានដើរសម្ដៅទៅរកបើកទ្វារនឹងបដាក្នុងចិត្តខឹងបដាដោយគាត់បានល្ហូថាពួកគេគឺមិនគួរមកទីនេះទេតាំងពីពេលលំបងនៅពេលដែលគាត់កំពុងតែរាវរកទៅលើដើម្បីបើកទ្វារនឹងភ្លៀមនោះຮູ້ចម្លាក់តែការពីខ្លងទ្វារនឹងក៏បានជាបថាយយ៉ាងធំនឹងកាត់ទៅលើប្រមអ្នកនឹងរហូតដល់ដាច់ខ្លួនជា២គឺសាហាវខ្លាំងមែនតែន គ្រប់គ្នាមានការភ្ញាក់ផ្អើលខ្លាំងមនុស្សស្មានថារូបចម្លាក់នៅកន្លែងហ្នឹងគឺអាចកម្រើកបានចឹងតតតែសោះបន្តិចក្រោយមករូបចម្លាក់ដែលធំជាងគេនៅកន្លែងហ្នឹងក៏បានបាញ់ពលឺភ្ល្នែកចិញ្មកដែលធ្វើឲ្យគ្នាគេម្នាក់ទៀតបានស្លាប់នៅក្នុងស្ថានភាពបែបនេះជីនវូគឺអដឹងថាមានរឿងអីកើតឡើងនោះទេហើយគាត់ក៏អដឹងថាត្រូវចិញ្ចីពីកន្លែងហ្នឹងដោយវិធីណានោះដែរអ្វីដែលជីនវូគិតឃើញនៅពេលនេះគឺមនុស្សគ្រប់គ្នាដែលថើបស្លាប់នៅកន្លែងហ្នឹងជាមិនខានរួមទាំងគាត់ផងដែរ โอเคងាយតែអ្នកទាំងអស់គ្នាសាច់រឿង Solo Leveling Epizode ទី1របស់យើងគឺត្រូវបានបញ្ចប់ទៅធម្មតាណាស់អ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះសាច់រឿងមួយនេះតើវាល្អមើលដល់កម្រិតណាដែរអ្នកទាំងអស់គ្នាអាចរ៉េតនៅខាងក្រោមនៅក្នុង Comment នឹងបានណា សម្រាប់ admin វិញគឺសាច់រឿងមួយនេះគឺល្អមើលខ្លាំងមែនតើនិយាយថាជាតិខ្លាំងមែនតើម្ដងប៉ុន្តែសាច់រឿងនឹងដែរគឺជាសាច់រឿងថ្មីអញ្ចឹងហើយមកឥតទើបគេចេញម្ដង set ខ្លាំងមែនតើអញ្ចឹងយើងអត់ដឹងធ្វើម៉េចទេយើងមានតែរងចាំតងគ្នាទៅណោះអូខេនឹងហើយ admin មិនដល់ប៉ណ្ណឹងទេបើមិនជាឲ្យអ្នកនរគ្នាចូលចិត្តការនិយាយនិងការស្រាវជ្រាវរបស់ admin អ្នកនរគ្នាកុំភ្លេចធ្វើការជួយចុច subscribe admin ម្នាក់មួយទៅដើម្បីឲ្យអ្នកនរគ្នាទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែល admin upload វីដេអូបន្តបន្ទាប់ ជ័យជងក្រោយអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយមេតាកត we bless you